កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តិមកចាក់សត្រីប្រើគ្រីមឌីអឈប់ព្យាយាមជាមួយនឹងមនុស្សប្រុសដែលអត់បានការនេះទៀតទៅតតវាចោលទៅខ្ញុំមិនបោះបង់ទេមីងខ្ញុំត្រូវតែលេងល្បិចមួយហើយអ្នកដែលឈឺចាប់មកគឺជាបងដងនៅអកានិយោសញ្ញេហាចំនាងយកអីមកឲ្យលោកអកានិយោដែរក្រែងអឺលោកអកានិយោពិនិត្យនឹងសញ្ញេនាងនៅឯសន្តាគាររួយហាញ់តែនាងយើងគ្មានពេលនិយាយលេងជាមួយនឹងនាងច្រើននោះទេព្រោះថាយើងបញ្ញាប់យកឯកសារទៅឲ្យបងវ៉ាន់ឌីបរិយាដែលមឹងម៉ាន់សង្ហាហើយថ្ងៃអនាគតគាត់នឹងចំនួនតំណែងលោកអគ្គនាយកអត់បានការរបស់នាងនោះក្រែងនាងក៏ធ្លាប់ឆ្លងកាត់បងដនហើយដែរហេតុអីនាងហ៊ានថាអញ្ចឹងមែនប៉ុន្តែយើងក៏អរគុណដល់នាងណាស់ដែលនាងដណ្ដើមបងដនពីយើងបើសិនជាយើងនេះជាអ្នកក្បត់បងដននោះតើយើងជាអ្នកខុសតែនេះបងដនគាត់ជាអ្នកក្បត់យើងតើអញ្ចឹងខ្ញុំនេះខ្ល้ายទៅជាតួកំសន់នៅក្នុងកែវភ្នែករបស់ឌីនាងដឹងអីល្ងាចនេះបងឌីបបួលយើងទៅផឹកទៀនព្រោះថាបងឌីគាត់ខូចចិត្តយ៉ាងទៅហើយនេះនាងឈប់សិនអាឡូភីតាបងសិនជឿណៃមិនមកទេបងច្បាស់ជាខូចចិត្តស្លាប់ហើយខូចចិត្តអីបងឌីនេះឯកសារយកទៅក្នុងឲ្យប៉ារបស់ខ្ញុំតើណាមិនអីទេតិចចាឲ្យលឿនតិចមកបងចាំណាបងឌីបាត់ជាស័កសំជាសុភាពបរិសុទ្ធមែនពេលនេះគាត់ខូចចិត្តគឺជាការរបស់យើងហើយសួស្តីលោកលោកគឺជាវ៉ាន់ឌីមែនទេគឺខ្ញុំខ្ញុំគឺជាមិត្តភក្តិរបស់លោកវ៉ាន់ដនអញ្ចឹងលោកគឺឈ្មោះវ៉ាន់ឌីនឹងត្រូវទេបាទខ្ញុំគឺវ៉ាន់ឌីចាអា
ញ្ចឹងខ្ញុំសុំស្គាល់ជាមិត្តផងណាបាទមិនអីទេអើយអើយណានាងណានាងយ៉ាងម៉េចហ្នឹងនេះណានាងមិនអីទេណានាងឈប់ឲ្យតឡានសិនទៅណានាងមិនអីទេចាអើគឺខ្ញុំមិនចង់រំខានលោកទេព្រោះលោកមានការសំខាន់ណានាងណានាងប្រហែលជាឈប់មិនតាន់បានទេណាអើយអើយណានាងមិនអីទេអូយណានាងតែតែលោកជួយក្រេះខ្ញុំចុះក្នុងឡានសិនតើអញ្ចឹងណានាងចូលឡានទេអូយអូយតោះចុះប្រយ័ត្នផងណានេះលោកហាក់ខ្ញុំមកមើលឆ្លាក់ខោរបស់លោកមែននេះភិរាគឺបងអឺណានាងកុំចូលច្រឡំអីណាខ្ញុំគ្រាន់តែអូយណានាងអូយណានាងមិនអីទេអូយណានាងតាំងស្មារតីឡើងណាលោកកុំខ្វល់នឹងខ្ញុំអីសង្សាររបស់លោកកំពុងតែយល់ច្រឡំអឺភិរាគឺបងណាណាភិរាជប់សិនភិរាអូនយល់ច្រឡំហើយណាមិនបាននិយាយហេតុផលអីទេខ្ញុំតែហីណែភិរាភិរាភិរាជប់សិនមើលអូនស្ដាប់បងសិនទៅបានទេអូនយល់ច្រឡំហើយណាមែនអូនយល់ច្រឡំអូនទទួលស្គាល់ថាអូនយល់ច្រឡំអូនទទួលស្គាល់ថាអូនផ្នែកស្អីតែអូនសុំដកខ្លួនបងស្ដាប់បានណាណែភិរាមិនកូននិយាយបែបនេះភិរាបានហើយអូនមិនត្រូវការបកស្រាយអ្វីច្រើនជាមួយបងទៀតទេភិរាបាយចិត្តទៅហើយចូលឯងវិញនេះដេញគេចាញ់ពីមនុស្សដ៏អត់បានការហើយខ្លួនឯងកំពុងតែរកកលទៅនៅជាមួយនឹងលោកដនដែលជាមនុស្សមិនបានការទៅវិញហើយឯងកំពុងតែគិតយ៉ាងម៉េចនឹងមីងអាចធ្វើម៉េចទៅបាក់ខ្ញុំនឹងគេជ្រុលជ្រោះជាមួយគ្នាទៅហើយនឹងសំខាន់ណាមីងកុំឲ្យតែគេមានស្រីច្រើនទៅបានហើយបើអញ្ចឹងណាឯងគួរតែបញ្ចេញរឹកជាស្រីស្អាតហើយចាំមើលតើគេនឹងយកចិត្តទុកដាក់ជាមួយនឹងឯងទៀតឬក៏អត់នឹងបើគេនៅតែយកចិត្តទុកដាក់ជាមួយនឹងឯងបានន័យថាគេនៅស្រឡាញ់ឯងហើយបានហើយខ្ញុំមិនត្រូវបង្ហាញថាខ្ញុំជាមនុស្សទន់ជ្រាយទេហើយខ្ញុំនឹងធ្វើឲ្យគេដឹងថាខ្ញុំនេះជាមនុស្សរឹងមាំបងដើមខ្ញុំនឹងធ្វើឲ្យបងស្គាល់ស្នាដៃរបស់ខ្ញុំម្ដងពេលដែលភិរាឈឺចាប់ខ្ញុំចង់ធ្វើជាអ្នកសម្រាលការឈឺចាប់របស់ភិរា